Ok, số đây bộ ôn từng ở kia chẳng ngày ní thì chơi năng vận dụng bằng tỏ tiết tiện tông chỉ mới năng package là bỏ giường chẳng ngày ní thì chơi năng vận dụng ông pi package D7 chẳng dừng đó package D7 từng ở kia nè và chẳng còn mọi card bê dú cứ thì chơi xôm thưa cả vận dụng tại mặt đòn chẳng được không package D7 ní cứ dừng miền exercise chấm nốt bấy cứ exercise letter A exercise letter B hay năng exercise letter C ai lời ní teacher xôm phần dưới làក្នុង exercise letter A សិនai lờiយើងមើលការណែនាំរបស់គេសិនណាការណែនាំរបស់គេគឺគេប្រាប់យើងថា please fill in with the going to future of the verbs គឺមានន័យថាគេឲ្យយើងបំពេញអត្ថបទនៅខាងក្រោមនេះជាមួយនឹងពាក្យ going to ជាមួយនឹងកិរិយាសព្ទឥឡូវយើងឃើញមានកិរិយាសព្ទគេឲ្យយើងនៅខាងក្នុងវងកញ្ចក់នេះវាមាន to be ណាវាមាន to train អីចឹងទៅអញ្ចឹងដើម្បីឲ្យទាំងអស់គ្នាអាចនឹងធ្វើលំហាត់នេះបាន teacher សូមឲ្យទាំងអស់គ្នាទៅមើលមេរៀននៅខាងលើសិនដែល teacher ដាក់ថា package day 6 package day 7 day ចាំតិច teacher check សិនអូខេតទៀតមិន teacher សូមទោសអូខេឥឡូវនេះដើម្បីនឹងឲ្យបងប្អូនអាចធ្វើនៅលំហាត់នេះបានគឺ teacher សូមឲ្យទាំងអស់គ្នាទៅមើលមេរៀនយើងសិនណាបាទមើលមេរៀនយើងសិនដែល teacher មេរៀននេះគឺនៅក្នុង playlist ដែល teacher បានផ្ញើឲ្យពួកយើងហើយយើងមើលនៅក្នុងវីដេអូនេះមួយវីដេអូនេះដែល teacher ដាក់ថា package for day 7 part 1 ណាចឹងមើលក្នុងវីដេអូហ្នឹងដែល teacher នឹងបង្រៀនមេរៀនយ៉ាងពេញលេញតាក់ទងជាមួយនឹងការប្រើប្រាស់ be going to អញ្ចឹងទាំងអស់គ្នាមើលមេរៀននេះចប់ទាំងអស់គ្នាអាចធ្វើលំហាត់នេះបានដោយស្រួលតែម្ដងអញ្ចឹងទាំងអស់គ្នាមើលមេរៀនចប់ចាំមកធ្វើលំហាត់នេះណាឥឡូវ teacher សូមបញ្យល់អំពីរបៀបនៃការដែលយើងធ្វើលំហាត់តែម្ដងដើម្បីនឹងកុំឲ្យខាតពេលរបស់យើងអញ្ចឹងនៅក្នុងនេះគឺយើងយកកិរិយាសព្ទនៅខាងក្នុងវងកញ្ចក់នេះមកសរសេរនៅក្នុងកន្លែងនេះប៉ុន្តែសរសេរជាប្រយោគពេញណាបាទសរសេរជាប្រយោគពេញដូចជាលំហាត់ដែល teacher ឲ្យនៅក្នុងមេរៀនរបស់យើងឧទាហរណ៍ឥឡូវ teacher មាន subject ហើយ teacher ឲ្យ verb អញ្ចឹងយើងត្រូវបំពេញអីបន្ថែមអញ្ចឹងណាយើងត្រូវបំពេញអីបន្ថែមដើម្បីបង្គ្រប់អត្ថន័យឲ្យប្រយោគហ្នឹងអញ្ចឹងអ្វីដែលយើងត្រូវធ្វើគឺគេឲ្យយើងកិរិយាសព្ទនៅខាងក្នុងហ្នឹងអញ្ចឹងយើងយកកិរិយាសព្ទហ្នឹងមកបំពេញនៅក្នុងប្រយោគមកដោយប្រើជាមួយនឹង be going to ណា be going to បាទអញ្ចឹងតែប៉ុណ្្នឹងទេគឺលំហាត់អក្សរ A គឺមានតែប៉ុណ្្នឹងទេគឺយើងយកកិរិយាសព្ទនៅក្នុងវងកញ្ចក់មកបំពេញនៅទីនេះណានៅកន្លែងប្រឡោះនេះដោយប្រើជាទម្រង់ be going to អញ្ចឹងបំពេញមកណាអូខេនេះជាលំហាត់ letter A ឥឡូវនេះយើងមើលមកក្នុងលំហាត់ letter B ម្ដងលំហាត់នៅក្នុង letter B គេបានប្រាប់យើងថា please answer the following question អញ្ចឹងគេឲ្យយើងបំពេញនៅសំណួរខាងក្រោមឲ្យយើងឆ្លើយសំទោស please answer មានន័យថាឲ្យយើងឆ្លើយនៅសំណួរខាងក្រោមអញ្ចឹងនៅខាងក្រោមនេះគេមានសំណួរឲ្យយើងពី question number 1 number 2 រហូតដល់ question number 5អញ្ចឹងអ្វីដែលយើងត្រូវធ្វើគឺយើងអាននៅសំណួរហើយយើងបកឆ្លើយនៅសំណួររបស់គេមកណាឆ្លើយសំណួររបស់គេមកដើម្បីនឹងឲ្យយើងអាចឆ្លើយសំណួរបានគឺយើងត្រូវតែធ្វើនៅលំហាត់ទី1សិនយើងបំពេញឲ្យចប់សពគ្រប់ឲ្យបានត្រឹមត្រូវបន្ទាប់មកយើងអានអត្ថបទនឹងម្ដងទៀតឡើងវិញហើយយើងយល់អត្ថន័យយើងអាចនឹងឆ្លើយសំណួរបាននេះគឺជាលំហាត់ letter B ដែលយើងត្រូវធ្វើអញ្ចឹងយើងអានឲ្យយល់ហើយយើងអាចនឹងឆ្លើយសំណួរបានអូខេឥឡូវនេះ teacher ចូលមកដល់ letter C ម្ដងតោះនៅក្នុង letter C គឺយើងមើលការណែនាំរបស់គេតើគេណែនាំឲ្យយើងធ្វើអ្វីletter C គេប្រាប់យើងថា please complete with words from the box អញ្ចឹងនៅក្នុងនេះគេឲ្យយើងបំពេញជាមួយនឹងពាក្យដែលមាននៅក្នុងប្រអប់នេះអញ្ចឹងនៅក្នុងប្រអប់នេះយើងឃើញមានពាក្យនេះណាគឺឃើញមានពាក្យហ្នឹងអញ្ចឹងគេឲ្យយើងបំពេញនៅក្នុងប្រអប់ហ្នឹងហើយយកពាក្យដែលក្នុងប្រអប់ហ្នឹងមកបំពេញនៅក្នុងប្រយោគអញ្ចឹងពាក្យនៅក្នុងប្រអប់នេះគឺមានពាក្យ fall ពាក្យ jump have sneeze win rain believe and kiss ឥឡូវ teacher សូមបកប្រែជូនក្នុងករណីដែលពួកយើងអត់ទាន់ចេះពាក្យហ្នឹងពាក្យ fall ប្រែថាធ្លាក់ jump ប្រែថាលោត have ប្រែថាមាន sneeze ប្រែថាក្តាស់យើងក្តាស់ឈីហ្នឹងណា win ប្រែថាឈ្នះ rain ភ្លៀង believe ប្រែថាយឺត kiss គឺប្រែថាថើបអញ្ចឹងយើងយកកិរិយាសព្ទទាំងអស់នៅក្នុង box ហ្នឹងនៅក្នុងប្រអប់ហ្នឹងយកមកបំពេញ
នៅក្នុងប្រយោគដែលគេដាក់ប្រឡោះឲ្យយើងបំពេញអញ្ចឹងសូមបំពេញឲ្យត្រូវទៅតាមប្រឡោះរបស់វាណាអូខេនឹងជាលំហាត់ number letter C អញ្ចឹងនៅក្នុងនេះគឺមានតែ3ទេគឺមាន letter A letter B និង exercise C អញ្ចឹងយើងធ្វើឲ្យបំពេញឲ្យបានត្រឹមត្រូវគ្រប់គ្នាណាហ្នឹងហើយអញ្ចឹងនៅក្នុងវីដេអូនេះ teacher មានតែប៉ុណ្ណឹងដើម្បីនឹងបង្ហាញអ្នកទាំងអស់គ្នាហើយបើសិនជាអ្នកទាំងអស់គ្នាមានចម្ងល់ឬក៏មានសំណួរអ្វីបន្ថែមអាចនឹងឆាតមកសួរ teacher ឬក៏អាចនឹង call មក teacher ផ្ទាល់តែម្ដងក៏បានដែរណាហ្នឹងហើយអរគុណច្រើនអ្នកទាំងអស់គ្នាជួបគ្នានៅវីដេអូក្រោយដែល teacher នឹងពន្យល់ទាក់ទងនឹង package Day 8 អូខេអរគុណច្រើនសូមព្រះអង្គប្រទានពរ